អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីបរិះម្នាក់ដល់ឡើងភ្នំដើម្បីកាប់អុសស្រាប់តែប្រទេសឃើញស្ដាច់ផ្សាត់ភ័យភោងអពោងចាថាតើមូលហេតុអ្វីបានជាគេហៅថាស្ដាច់ផ្សាត់នោះឥឡូវយើងតាមដានព័ត៌មានលំអិតទាំងអស់គ្នាព័ត៌មានប្រទេសចិនបើយោងតាមសម្ដីរបស់ប្រជាពលរដ្ឋ ដាល់រស់នៅភូមិភិអ្នកនេរដីប្រទេសចិននោះផ្ទាល់បានឲ្យដឹងថាពួកគេបានរកឃើញផ្សិតមួយគុំដល់កម្រនឹងមានកម្ពស់ដល់ទៅ71មែនដាល់ពីមុនមកគ្មានអ្នកណាបានដឹងទេបរិភោគម្នាក់ដាល់រកឃើញផ្សិតនឹងមុនគេបាននិយាយថា ថ្ងៃមួយក៏បានដើរចូលក្នុងព្រៃដើម្បីរកសัตว์ដោយរលដងស្រាប់តែប្រទះឃើញដើមផ្សិតមួយដដ៏ធំដែលគាត់ពុំដាល់បានជួបពីមុនមកទេក្រៅពីបរះរូបនោះបានឃើញហើយប្រជាជនទូទៅនៅក្នុងភូមិនោះក៏បានដាក់រหัสស្នាមផ្សិតនោះថាកឺជាស្ដាច់ផ្សិនផ្សិតមួយគុំនេះមាន4ដើមនិងទម្ងន់សរុបប្រមាណ50គីឡូក្រាមចំណែកកំពុះវាវិញ ក្បោររហូតដល់94.3សង់ទីម៉ែត្រវិចិម يت នៃគម្របខាងគឺទំហំ40សង់ទីម៉ែត្រក្រោយបានលេចឮអំពីផ្សិតនេះមនុស្សម្នីជាច្រើនបានមកទស្សនានិងថតយករូបភាពជាហេតុធ្វើឲ្យប្រជាពលរដ្ឋនៅទីនោះធ្វើរបងពាត់ចុំវិញដើម្បីការពារចំណែកអាយយ៉ាងស៊ូលៀងដែលជាអ្នកជំនាញខាងផ្នែករុក្ខជាតិចិន បានឲ្យដឹងថានេះគឺជាប្រភេទផ្សិតដែលអាចបរិភោគបានធម្មតាប៉ុន្តែប្រជាពលរដ្ឋនៅក្នុងភូមិមិនហ៊ានបរិភោគឡើយហើយពួកគេសង្ឃឹមថាផ្សិតនេះនឹងត្រូវបានចោះនៅក្នុងបញ្ជីអឯកតកម្មពិភពលោក Guinness ថាគឺជាដើមផ្សិតធំបំផុតដែលពិភពលោកមិនធ្លាប់បានឃើញពីមុនមកចាភ្ញាក់ផ្អើលមែនតើ ផ្សិតនេះពិតជាធំខ្លាំងបងប្អូនកម្ពស់របស់វាគឺដល់ទៅ71មែត្រឯណោះហើយអ្វីដែលចាប់អារម្មណ៍វាមិនមែនជាប្រភេទផ្សិតពុលនោះឡើយគឺជាប្រភេទផ្សិតដែលយើងអាចបរិភោគបានយើងដឹងហើយថាជាធម្មតាផ្សិតគឺវាទូចៗដោះផុតពីដីតែបន្តិចបន្តួចប៉ុន្តែផ្សិតនេះពិតជាខុសគេអញ្ចឹងហើយទើបបានគេដាក់ឈ្មោះឲ្យថាជាស្ដេចផ្សិន ចាតើប្រិយមិត្តយល់យ៉ាងណាដែរសូមចូលបាញ់ចែកមតិម្នាក់មួយតេកតងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបាន program ថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា